there. Subscribe to my channel. And also press. បាទអញ្ញាតគ្វីតូប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិសាញុចិត្តហើយបាទសម្លេងនៅអត្ថបទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្ថបទទី1តាមមានរឿងអ្វីកើតឡើងបរិបត្តិអ្នកតែឆ្លោះក្ដាមបែរជាត្រូវរត់តែភ្លើងកណ្ដាច់ជើងរហូតដល់ហូរឈាមខ្សោះខ្លួនស្លាប់តែម្ដង ប្រិយមិត្តនេះគឺតើតើនឹងហេតុការដែលបានកើតឡើងទៅលើបរិបត្តិអ្នកបាទដើម្បីគ្រួសារជីវភាពណាបាទទៅរើក្ដាមខ្ចងរោគត្រីអីចឹងជាដើមបាទមិនដឹងថាគាត់បាទឈប់លើនឹងឬក៏ដេកសម្រាកលើផ្លូវតែផ្លូវយ៉ាងម៉េចនោះទេត្រូវបានបាទរត់តែផ្លូវបាទកិនដាច់ជើងអត់មានអ្នកជួយតបយ៉ាងអសូរបាទទៅទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនេះបាទកើតឡើងនៅណាដែរ អត្តបទទី2ស្អាតហើយពូកែទៀតគប់កំណត់កូនស្រីអុកញ៉ាហេងឡុងអ្នកនាងចនច័ន្ទលក្ខណាពូពាក្យថាបាទពូពាក្យយ៉ាងម៉េចទៅបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាលោកហេងឡុងក៏បាទមានកូនក្រមុំបាទអតីតភរិយាមុនណាបាទឃើញថាកូនធំធោកមកស្អាតបាទកាត់ទៅប៉ាប៉ា បាទទីទៀតយើងមកតាមដានលំអិតបន្ថែមត្បិតទី3ត្រូវជាអីនឹងគ្នាកញ្ញារិទ្ធសោសនានិងសវត្តនីនីឡើងស្និទ្ធស្នាលយ៉ាងនេះបាទបាទប្រិមិត្តបានស្គាល់ហើយតារាចម្រៀងស្រីវ័យក្មេងគឺកញ្ញារិទ្ធសោសនាបាទឃើញថាមានការចាប់អារម្មណ៍បាទជាមួយនឹងសវត្តនីនីតបាទកូនលោកប្រិយសវត្តពលតារាចម្រៀងបាទនៅក្នុងប្រទេសកម្ពុជាយើង បាទតាមមានតំណាក់តំណងស្នេហាឬក៏យ៉ាងណាបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដោយតទៅមានរឿងអីកើតឡើងបរិមិត្តតែឆ្លោះក្ដាមកងកែបបែរជាត្រូវរត់តែភ្លើងកិនដាច់ជើងរហូតដល់ហូរឈាមខ្សោះខ្លួនស្លាប់យ៉ាងអសូរហេតុប្រសែនុមហាជនបានសម្ដែងការងឿងឆ្ងល់ទៅលើបរិះនៃសាធម្នាក់ដែលចេញពីផ្ទះទៅឆ្លោះក្ដាមថ្មពេលយប់រួចក៏បាត់ខ្លួន អរិយាពេលពីថ្ងៃពីយប់កាលពីខែមករាឆ្នាំ2008បែរជាដេកស្លាប់បន្តពីរត់ភ្លើងកិនដាច់ជើងដោយមិនដឹងមូលហេតុនោះទេបន្ទាប់ពីអ្នកភូមិនិងគ្រួសារសាច់ញាតិដែលស្វែងរកក៏ប្រទះឃើញសពបរិះខាងលើកាលពីថ្ងៃទី3ខែមករាឆ្នាំ2008ក្បែរផ្លូវរត់ភ្លើងដោយជំហានដំបូងមហាជននិងសមាជិកដាក់ការសង្ស័យថា ការស្លាប់បរិះខាងលើបណ្ដាលមកពីរត់ភ្លើងកិនដាច់ជើងហូរឈាមខ្សោះខ្លួនទើបបណ្ដាលឲ្យស្លាប់បែបនេះប្រភពពីក្រុមគ្រួសារបានដឹងថាក្រោយពេលបាត់ដំណឹងគ្រួសារបានរាយការណ៍ជូនដល់សមាជិកនិងព្យាយាមតាមស្វែងរកតាមកន្លែងដែលជនរងគ្រោះធ្លាប់ទៅឆ្លោះក្ដាមថ្មតែមិនប្រទះឃើញនោះទេក្រោយមកក្មេងគង្វាលកោក៏បានប្រទះឃើញបរិះរងគ្រោះបានដេកស្លាប់នៅក្បែរផ្លូវរត់ភ្លើង រថភ្លើងកណ្ដាច់ជើងបាត់តាមសមត្ថកិច្ចមូលដ្ឋានបានចោះទៅពិនិត្យផ្ទាល់បានបញ្ជាក់ថាជនរងគ្រោះពិតជាស្លាប់ដោយសាររថភ្លើងកណ្ដាច់ជើងមែនដោយគ្មានអ្នកដឹងភ្លាមៗដើម្បីជួយសង្គ្រោះទើបបណ្ដាលឲ្យស្លាប់បែបនេះចំណែកឯជនរងគ្រោះនិងគ្រួសារដែលមានទីលំនៅនៅភូមិកំពង់ចិនឃុំទឹកថ្លាស្រុកពេញនោះខេត្តព្រះសីហនុយ៉ាងណាមិញមហាជននៅតែមានចម្ងល់ថាតើការស្លាប់នោះអ្វីបាត់ប្រកបព្រោះបើគ្រាន់តែទ
ហើយអ្នកនោះផឹកស្រាស្រវឹងទៅដេកលើផ្លូវរត់ភ្លើង បាទទៅរកក្តាមថ្មបាយជិត្រូវរត់ទៅភ្លើងកាន់ទៅវិញបាទតើមានរឿងអីឲ្យប៉ិតប្រកាសចង់បានថាគេនៅតែសង្ស័យអគុណប្រិមិត្តសូមជួបនៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតស្អាតហើយពូកែទៀតខួបកំណើតកូនស្រីអុកញ៉ាហេងឡុងអ្នកនាងចនច័ន្ទលក្ខណាពោភិបែបនេះថាប្រិមិត្តមួយចំនួនបានជ្រាបដូចមកហើយអ្នកនាងចនច័ន្ទលក្ខណានិងអុកញ៉ាហេងឡុងមានទំនាក់ទំនងស្នេហាជាមួយគ្នាយូរមកហើយ តែមិនតាន់ទទួលដំណឹងជំវិញការរៀបអាពាហ៍ពិពាហ៍ជាមួយគ្នានៅឡើយនោះទេទោះបីមិនតាន់រៀបការក៏ប៉ិតមែនតែចំណងស្នេហ៍របស់ពួកគេរក្សាបានយូរអង្វែងជាងអ្នកបានរៀបការមួយចំនួនទៅទៀតជាពិសេសពួកគេតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយគ្នា
ទឹកដាក់ចំពោះគ្នាមើលទៅពិតជាមានសេចក្តីសុខខ្លាំងណាស់អ្វីដែលគួរឲ្យកត់សម្គាល់មុនស្រឡាញ់គ្នាជាមួយនឹងអុកញ៉ាហេងឡុងអ្នកនាងចនច័ន្ទលក្ខណាមានកូនស្រីម្នាក់ជាតំណក់ឈាមរួមគ្នាជាមួយលោកយុត្រាឆាននេះមុនពេលពួកគេឡើងលក្ខណានោះដែលឡៃលោកអុកញ៉ាមុនមានតំណែងតំណងស្នេហាជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណានោះ រូបដោកក៏មានកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់ដូចគ្នាដែរបច្ចុប្បន្នកូនស្រីរបស់ពួកគេទាំងពីរនាក់មានវ័យជាង10ឆ្នាំទៅហើយមើលទៅពេញរូបពេញរាងឡើងស្ដុកអ្វីដែលគួរឲ្យស្ងើចសើចនោះពួកគេស្រឡាញ់កូនប្តីប្រពន្ធមុនដោយកូនបង្កើតអញ្ចឹងឧស្សាហ៍ញ៉ាំអាហារជាមួយគ្នាដើរលេងជាមួយគ្នាហើយរាល់កម្មវិធីតូចធំអ្វីតែងតែមានវត្តមានជាមួយគ្នាមើលទៅចុះសម្រុងគ្នាខ្លាំងណាស់ ជាក់ស្ដែងនៅថ្ងៃឆ្លងឆ្នាំពួកគេបានបង្ហាញនៅវត្តមានជាមួយគ្នាមើលទៅពិតជាមានសេចក្តីសុខខ្លាំងណាស់បន្ថែមលើនេះនៅថ្ងៃទី4ខែមករាឆ្នាំ2023ជាថ្ងៃខួបកំណើតកូនស្រីរបស់លោកហេងឡុងឈ្មោះថាហេងនុតាអ្នកនាងចនច័ន្ទលក្ខណាបានបង្ហោះរូបថតអមជាមួយនឹងសារថា Happy Birthday កូនសំឡាញ់មាក់ជូនពរឲ្យកូនរៀនកាន់តែពូកែ នឹងមានអនាគតខ្ពស់ Love You ហេងនុតាថ្ងៃទី 4 ខែ 1 ឆ្នាំ 2023 គូបញ្ជាក់ផងដែរថានៅរសៀលថ្ងៃទី 6 ខែ វិច្ឆិកា ឆ្នាំ 2021 ជាថ្ងៃផលិតកម្ម កលាសិនវត្រា លោកសិតសំលេងបាត់ Are You Okay បន្តទៅឲ្យផលិតកម្ម Gatos របស់ចិន គ្រប់គ្នាមានការចាប់អារម្មណ៍ខ្លាំងផងដែរ ចំពោះកូនស្រីលោកហេងឡុង ដែលបានឡើងធ្វើសន្និរកថាជាភាសាខ្មែរ និងភាសាអង់គ្លេស តំណាងឲ្យក្រុមហ៊ុនកលាសិនវត្រាឃើញថាមិនត្រឹមតែមានរូបរាងស្អាតនោះទេថែមទាំងនិយាយបានពីរោះគួរឲ្យចង់ស្ដាប់ថែមទៀតផងបាទប្រិយមិត្តនេះគឺតកតើនឹងការចាប់អារម្មណ៍ទៅលើកូនស្រីអុកណាហេងឡុងបាទឃើញថាកូនបាទពេញកំមុំបាទធំកាន់តែស្រស់ស្អាតអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀត ត្រូវជាអីនឹងគ្នាកញ្ញារេសូសាណានិងសវត្តមនីនិតឡើងស្និទ្ធស្នាលបែបនេះមួយរយៈចុងក្រោយនេះប្រិមត្តជាច្រើនតាំងចាប់អារម្មណ៍នឹងឃើញជាញឹកញាប់ពីភាពស្និទ្ធស្នាលរវាងតារាចម្រៀងស្រីកញ្ញារេសូសាណានិងតារាចម្រៀងប្រុសលោកសវត្តមនីនិតដែលអ្នកទាំងពីរបានបង្ហាញសកម្មភាពកំសាន្តជាមួយគ្នានៅលើបណ្ដាញសង្គមកាលពីកន្លងមកឥឡូវថ្មីៗនេះកញ្ញារេសូសាណា ក៏បានចេញមកទាក់ទាញដោយយកចិត្តទុកដាក់ពីទស្សនិកជនទាំងឡាយបន្ទាប់ពីបានបង្ហោះរូបភាពសារជាថ្មីជាមួយនឹងលោកសវត្តមនីនេះដែលជារូបភាពចេញកំសាន្តព្រមទាំងបង្ហោះសាររីករាយឆ្នាំថ្មីជាមួយគ្នាយ៉ាងកក់ក្តៅថែមទៀតផងយ៉ាងណាមិញបើទោះបីជាមិនមែនជាលើកដំបូងក៏ដោយតែក្រោយពីការបើកបង្ហាញបែបនេះគឺពិតជាធ្វើឲ្យមហាជនអ្នកតាមដានចង់ដឹងរឿងរ៉ាវរបស់អ្នកទាំងពីររហូតដល់មានការសង្ស័យថា មានតំណែងទំនងលើសពីមិត្តភាពរបស់ពួកគេថែមទៀតផងនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាពីដួងគឺបាទកញ្ញារេសូសាណានិងសវណ្ណនីនេះបាទតាំងតែបានបង្ហាញនៅរូបថតបាទឆ្លិតឆ្លិតជាមួយគ្នាណាបាទតាជាគូស្នេហ៍ឬក៏យ៉ាងណាគ្រាន់តែជាមិត្តភក្តិឬក៏យ៉ាងណាអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទាំងពីរនេះ